បាទថ្ងៃនេះគឺបាទមកបរៀនបងអូនដើម្បីធ្វើម៉ាស៊ីនគុណបាទគឺម៉ាស៊ីនគុណគឺវាខុសច្រើនកន្លែងអញ្ចឹងបាទមកប្រាប់គាត់ហើយក៏បានថតវីដេអូបាទចែកជូនបងប្អូនបាទ OK ប៉ុណ្ណឹងបានហើយនឹងឲ្យមើល7 7មើលរុនមួយជិលបាទណាបងប្អូននេះបាទគឺជាម៉ាស៊ីនគុណបាទមុននឹងបងប្អូនថ្លឹងគឺបងប្អូនត្រូវបាទវាស់ចម្ងាយបាទឈើកៅរបស់វាបាទវាស់ចម្ងាយយកសោតាន់3លីបងប្អូនហ្នឹងហើយបាទហើយបន្ទាប់មកគឺយើងចាប់ផ្ដើមប្រវល់វាមើលបាទប្រវល់វាមើលគឺបាទយើងយើងយើងយកលើរុនមជុលមកបងប្អូនហើយលក្ខណៈពិសេសគឺរុនឈើកៅបងប្អូនរុនឈើកៅនិងរុនមជុលគឺយើងត្រូវឲ្យវាឆ្លុះគ្នាអញ្ចឹងណាដើម្បីវាងាយស្រួលក្នុងការចំណាំបងប្អូនហ្នឹងហើយហើយបងប្អូនអត់ចេះគឺយើងយករុនមជុលហើយនឹងរុនឈើកៅហ្នឹងគឺឲ្យវាឆ្លុះគ្នាបែបហ្នឹងបងប្អូននេះបងប្អូនឃើញអត់នេះគឺរុនមជុលហើយនឹងរុនឈើកៅគឺវាឆ្លុះគ្នាតែម្ដងអញ្ចឹងកាលណាវាឆ្លុះអញ្ចឹងគឺវាត្រូវបងប្អូនហ្នឹងហើយខាងនេះគឺយកឲ្យអឹបមជុលមកគឺអត់ឲ្យមានសឺទេបងប្អូនហើយចំណែកខាងមុខវិញគឺយើងឲ្យមានសឺតិចតិចមកបាទមានសឺតិចតិចគឺល្អគឺដេកទៅស្រួលតែម្ដងបាទគឺអត់អត់មានបញ្ហាលួតបោះបាក់មជុលអីចឹងណាបងប្អូនហើយហើយអឺមុននឹងយើងធ្វើបាទមុននឹងយើងអឺធ្វើតង់កលែងឬក៏តង់ខ្សែពៀនអីគឺយើងត្រូវថ្លឹងឲ្យហើយគឺយើងត្រូវថ្លឹងពីចម្ងាយជើងកាវនឹងឲ្យហើយបើចាំយើងលេងតង់ខ្សែពៀនបានត្រូវបងប្អូនហ្នឹងហើយកាលណាយើងអឺអត់ទាន់បានថ្លឹងចម្ងាយជើងកាវទេគឺយើងលេងតង់ខ្សែពៀនគឺខុសហើយគឺលាក់ជាតិតង់ខ្សែពៀនមកវាបងប្អូនមានខ្ចៅ4គ្រាប់បាទហើយវាមានកនុះចំណាំអញ្ចឹងណាបងប្អូនហ្នឹងហើយហើយបាទបងប្អូនបាទគឺម៉ាស៊ីនគុណបាទគឺវាមានសើបាទសើកលែងហ្នឹងហើយគឺវាអត់ត្រូវវាលងបាទរបូតខ្ចៅបាទហើយសើកលែងមកវាគឺនៅកន្លែងនេះបងប្អូននេះគឺរបូតខ្ចៅខាងក្នុងនេះបាទរបូតខ្ចៅខាងក្នុងបាទតើយើងបាទដោះដោះផ្ដាច់ចេញទាំងអស់អញ្ចឹងបាទផ្ដាច់ចេញទាំងអស់បានអឺយើងអាចមើលឃើញខ្ចៅវានៅខាងក្នុងមួយទៀតបងប្អូនហ្នឹងហើយហើយយើងទាញចានេះអានេះនេះបាទនេះបងប្អូននេះគឺចៅវាមាន2គ្រាប់គឺវាមាន2គ្រាប់បាទបើបងប្អូនមានការបាទសើកលែងសើអីខុសបាទគឺបងប្អូនតោះដោះផ្ដាច់អញ្ចឹងបានបានបានអាចធ្វើបានអញ្ចឹងណាបងប្អូនហើយ